ហើយនេះគឺជាកណ្ដវិរៈជនរបស់យើងមែនវិរៈជនពិឃាតណាបានពុះហើយបានឥឡូវតាំងល្បីមកលើមានអ្នកដើរថតអូនបាទគឺថាឥឡូវគាត់ធ្វើសាមញ្ញសាមញ្ញទេបាទតែបើសិនជាទៅកម្មវិធីវាថាមកអែមមកមកអែម